ួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនមេរៀនវប្បធម៌ទូទៅបន្តទៀតគឺរឿងដូនតាខ្មែរភ្លេចប្រាប់បុត្របុត្រីកបិលមហាព្រហ្មយើងសួរថាទាំងអស់គ្នាស្គាល់បុត្រីកបិលមហាព្រហ្មទាំង7អង្គអត់អញ្ចឹងនេះគឺជាបុត្រីទាំង7អង្គរបស់កបិលមហាព្រហ្មដែលបុត្រីច្បងពាក់ពណ៌ក្រហមហ្នឹងគឺមានឈ្មោះថាទុងសាទេវីបន្តមកទៀតគឺគោរិកៈទេវីរក្ខ្យសាទេវីមន្តាទេវីកិរិណីទេវីកិមរាទេវីហើយនិងមហោតរាទេវីអញ្ចឹងទាំងនេះគឺជាបត្រីកបិលមហាព្រហ្មទាំង7អង្គដែលមកបង្ហែព្រះប្រសិទ្ធិរសារបស់កបិលមហាព្រហ្មនៅថ្ងៃចូលឆ្នាំអេក៏តែសួរថាទាំងអស់គ្នាស្គាល់ពួកគាត់ច្បាស់ដល់ប្រកបណាអញ្ចឹងយើងមើលបន្តទៀតអញ្ចឹងបត្រីទាំង7អង្គនេះតាមពិតគឺជានិមិត្តរូបនៃភពទាំង7អញ្ចឹងគឺថ្ងៃអាទិត្យនឹងគឺភពព្រះអាទិត្យអញ្ចឹងយើងឃើញសានគឺព្រះអាទិត្យថ្ងៃច័ន្ទនឹងគឺភពព្រះច័ន្ទគឺមូនថ្ងៃអង្គារគឺភពព្រះអង្គារគឺម៉ាសថ្ងៃពុធគឺភពព្រះពុធគឺមឺឃូរីថ្ងៃព្រហស្បតិ៍គឺភពព្រះព្រហស្បតិ៍គឺជូពីទ័រថ្ងៃសុក្រគឺភពព្រះសុក្រគឺវើណេសហើយនៅថ្ងៃសៅរ៍គឺភពព្រះសៅរ៍គឺសេធើនអេអញ្ចឹងទាំងនេះគឺជាបតីកបិលមហាព្រហ្មអញ្ចឹងបើសិនជាយើងអត់ដែរឃើញមុខមាត់គាត់ទេយើងមើលគាត់ហើយនេះគឺជាមុខមាត់គាត់មុខមាត់បត្រីច្បងអានេះបត្រីបន្តបន្តទៀតអេហើយវាមិនមែនតែប៉ុណ្ណឹងទេគឺបត្រីទាំង7ហ្នឹងមិនមែនតំណាងតែភពទាំង7ហ្នឹងទេគឺតំណាងឲ្យអន្តនុពណ៌អន្តនុអញ្ចឹងយើងឃើញពណ៌អន្តនុយើងមើលទៅនេះគឺជាពណ៌អន្តនុដែលនៅលើប្រាសាទកោយើងហើយយើងឃើញថាឥឡូវគេនេះគឺពណ៌ក្រហមហ្នឹងពណ៌ក្រហមនេះបន្តមកទៀតគឺយើងចូលទៅដល់តាក្រូចហើយនឹងលឿងនេះតាក្រូចហើយលឿងអូខេហើយវាចុះមករហូតបៃតងរហូតដល់ចុះមកចប់នេះគឺខៀវបៃស្វាយនៅចុងគេនេះអូខេអញ្ចឹងបានន័យថាបត្រីតបិលមហាព្រហ្មក៏ជាអន្តនុទាំង7ពណ៌ផងដែរអូខេឥឡូវមើលបន្តទៀតអញ្ចឹងបន្តមកទៀតយើងឃើញថាបត្រីកបិលមហាព្រហ្មហ្នឹងក៏ជា visible light មានន័យថាពន្លឺដែលយើងមើលឃើញនឹងភ្នែកអញ្ចឹងពន្លឺដែលយើងមើលឃើញនឹងភ្នែកហ្នឹងគឺវាចែកចេញជាស្រីកង់អញ្ចឹងបើថាស្រីកង់វា100ហ្នឹងគឺវានៅពណ៌ក្រហមទៀតហើយនៅពេលដែលស្រីកង់វាផ្លាស់ប្ដូរវាធ្វើឲ្យភ្នែកយើងនឹងមើលឃើញពណ៌ហ្នឹងប្ដូរអូខេអញ្ចឹងប្ដូរពីក្រហមទៅតក្រូចទៅលឿងទៅបៃតងខ្ចីទៅបៃតងទៅកាត់ស្តាំងទៅខៀវទៅស្វាយអញ្ចឹងទៅចឹងហើយបានជាខ្មែរយើងនឹងគឺស្លៀកពាក់សម្លៀកបំពាក់តាមថ្ងៃហ្នឹងបានន័យថាថ្ងៃអាទិត្យឲ្យពាក់ពណ៌ក្រហមថ្ងៃច័ន្ទឲ្យពាក់ពណ៌លឿងចឹងទៅគឺពាក់តាមថ្ងៃតាមពណ៌គឺជាពណ៌ដែលយើងមើលឃើញនឹងភ្នែកចឹងអាហ្នឹងគឺកបិលពណ៌ដែលកបិលមហាកូនបត្រីកបិលមហាព្រហ្មនឹងគាត់ស្លៀកចឹងគាត់ស្លៀកពណ៌គឺទៅតាមពណ៌នេះពណ៌ទាំងនេះហើយយើងឃើញថៃគឺគេនៅក្រុមបានជាក់លាក់ល្អដូចស្ដេចស្ដេចអស់ពេលចឹងកើតថ្ងៃច័ន្ទនេះគឺគេតំណាងឲ្យពណ៌លឿងចឹងយើងឃើញថាស្ដេចគេឲ្យតំណាងគេស្រឡាញ់ស្ដេចគឺវាឲ្យពណ៌លឿងដែរអូខេហើយបើសិនយើងណាគេស្រឡាញ់ស្ដេចស្រីគឺគេឲ្យពណ៌ផ្សេងផ្សេងទៅតាមថ្ងៃដែលស្ដេចគេកើតអូខេចឹងបត្រីកបិលមហាព្រហ្មក៏ជាភពក៏ជាអន្តនុហើយក៏ជាពណ៌ផងដែរក៏ប៉ុន្តែមានរឿងចម្លែកមួយចំនួនគឺយើងឃើញថាកន្លែងនេះស្អាតតែចេញពណ៌ខៀវនេះមកនៅកន្លែងនេះចឹងវាមានប្លែកដែរហ្នឹងរបស់ដែលយើងគួរដឹងអូខេអញ្ចឹងនៅក្នុងតាមទំនៀមទម្លាប់ខ្មែរយើងថ្ងៃអាទិត្យគឺពណ៌ដែលក្រហមថ្ងៃច័ន្ទលឿងទុំថ្ងៃអង្គារពណ៌ស្វាយកន្លែងហ្នឹងឯងដែរប្លែកថ្ងៃពុធពណ៌ស៊ីលៀបថ្ងៃព្រហស្បតិ៍ពណ៌បៃតងថ្ងៃសុក្រពណ៌ខៀវហើយថ្ងៃសៅរ៍ពណ៌ព្រីងទុំអញ្ចឹងព្រីងទុំហ្នឹងដូចស្វាយវ៉ៃអណេតទៅផលទៅប៉ុន្តែបើសិនជាយើងក្រឡេកមកមើល visible light មួយក៏ពណ៌វិញយើងឃើញថាតាមពិតទៅគឺថ្ងៃអង្គារហ្នឹងអត់សមពណ៌ស្វាយទេថ្ងៃអង្គារតាមពិតទៅពណ៌រៀងនេះពណ៌យើងជួយពណ៌អីបានសមថ្ងៃអង្គារអូខេអញ្ចឹងមិនដឹងថាដូនតាខ្មែរយើងចាប់ដើមកែប្លែកពណ៌សុគតថ្ងៃអង្គារហ្នឹងតាំងពីឆ្នាំណាខែណាទេប៉ុន្តែបើសិនជាយើងយោងទៅលើ
ចំណេះដឹងធម្មជាតិនឹងគឺយើងឃើញថាពណ៌គឺវារីអញ្ចឹងទាំងអិនទាំងនូទាំងពណ៌យើងមើលឃើញគឺអីគឺចាប់តាមពីក្រហមទៅក្រូចលឿងអីចឹងទៅអូខេអញ្ចឹងគឺមានបញ្ហាមួយគឺថ្ងៃគៀនគឺពណ៌ហៀងខ្លៃបន្តមកទៀតយើងឃើញថាថ្ងៃអាទិត្យហ្នឹងហេតុអីបានយើងហៅអាទិត្យដោយសារវាមកពីពាក្យភាសាគេហៅអាទិត្យគឺអាទិត្យច័ន្ទហ្នឹងគឺមកពីពាក្យចន្ទ្រាអង្គារមកពីពាក្យអង្ការកាហើយថ្ងៃពុធហ្នឹងគឺឌូដាគឺព្រះពុទ្ធព្រហស្បតិ៍គឺមកពីពាក្យព្រះហស្វតិហើយនឹងសុក្រគឺសុក្រានគឺសុក្រាចារ្យគឺប្រគ្រូនៃទេវតាហើយនឹងអសរៈបន្តមកទៀតថ្ងៃសៅរ៍ហ្នឹងគឺសានីអញ្ចឹងយើងឃើញថាថ្ងៃពហស្បតិ៍នេះបើយើងអានភាសាខ្មែរអានមិនសូវយល់ទេប៉ុន្តែបើសិនយើងមើលអាភាសាដើមរបស់វាវិញគឺព្រះស្វតិគឺព្រះហ្នឹងឯងទេដូចអង្គារនេះអញ្ចឹងគឺអង្ការកាហ្នឹងឯងដែលយើងហៅថាចន្ទគឺព្រះហស្បតិសៅរ៍ទឹកអូខេអញ្ចឹងសង្ឃឹមថាបងប្អូនថ្ងៃនេះនឹងស្គាល់បុត្រីកបិលមហាព្រំទាំង7អង្គដែលតំណាងឲ្យភពពណ៌ហើយភាសាអរគុណជួបគ្នាមេរៀនក្រោយ